ច្ចុប្បន្ននេះគឺថាវិស័យក្បាច់គុណប្រដាល់កម្ពុជាយើងក៏រីកដុះដាលបាទគូទី1ទឹកទី1រវាងអូនសុតនិងពុតសុកបាទមុខម្នាក់ឈ្មោះសុតម្នាក់ឈ្មោះសុកណាច្រឡំបាទបកគោលហំសុតសដាសអូនិងតជិងខើឯបកគោលភៀវសដាសអូនិងកជិងរមានតែសុកសបាយសុកសេរីសួស្តីសុកកដុំរូមនីមែនទេគឺថ្ងៃសុកបាទបាទសុកសបាយសដាសអូនិងខហ្នឹងសុកសបាយបាទពេលខ្លះពាក្យអានដូចគ្នាប៉ុន្តែបើមិនសង្កត់ទៅលើអក្សរវិរុទ្ធវចនានុក្រមទេនៃនឹងខុសគ្នាហើយសុកនឹងខនឹងសុកនឹងកអាយអើយសុតប្រើកែងមួយនៅបាទតាមទឹកមួយឥឡូវនេះកំពុងរបស់សុកម្ដងតាមដល់បាត់កែងស្ដាំស្ដាំមួយជើងចាញ់មួយពីរចូលចាប់សងវិញទេសងវិញទេសុកសុកក្លៀកងសុតជាប់ពុកកែងស្ដាំមួយថែមជង្គង់អុយអុយអូយអើយបាទសុកសុកពុកមកប្រមាណជង្គង់ទៅលើសុតបាទសុកតែគេរកដូចនេះសង្វៀនត្រូវតែប្រាភិបវៃឆ្លាតជាចម្បងបាទការផ្លិចការដាក់ទៀនទៅលើសុកបកគោធាវថាប្រយ័ត្នប្រយែងប៉ះបិញដាប់ប្រាភិគាត់ទប់លៀមម្នាក់មួយជើងស្ដាំលើគ្នាចាប់ជើងបានខាងស្ដាំមិនដល់គោដៅខែមួយជើងទៀតអីអូយបាទមើលទៅសុកហាក់ដូចជាកណ្ដោអូយមកកែងវិញមិនដូចជាអ្នកប្រដាល់លើទី1ទេសម្រាប់សុកបាទតែគាត់គឺជាអ្នកដាក់លើទីមួយនៅលើសង្គមសៀនស៊ីគណៈពេលនេះបាទរបស់ក្លឹបពុទ្ធរៃពោសាជ័យហើយពួកក្រហម4សុតរបស់តាព្រំមានជ័យបាទសុតជ័យចុងក្រោយនេះគ្នាស្ដាមមួយជើងការចង្វាក់នៃការចេញអាវុធរបស់តុកគោខៀវបាទហាក់បីដូចជាបានមុតស្រួលជាងតុកសុតបាទតាមថាបានសត់អាចអស់កដាទីណាបាទពួកការប្រាអាវុធច្បាស់ៗរបស់គោលភៀវគោលភៀវហាក់បីដូចជាការចេញអាវុធរបស់គេច្បាស់ច្បាស់ជាងមង្គលក្រហមគួនសុកតែនេះតាន់ផុតពីមាត់ផង1 2ត្រង់ស្ដាំវាយចូលមកដៃស្ដាំពេញធ្វើឲ្យមង្គលក្រហមសន្លប់បាត់វត្តឈឹងទៅហើយអូអូយនាំមុខស្ដាំទៅមួយហើយក៏ថែមបាទជាយឹមបដោតែដូចជាខ្ញុំបានជម្រាបចឹងអាវុធច្បាស់ច្បាស់របស់ពុតសុកពុតជាមិនផ្ដល់ឱកាសឲ្យអួនសុតបានបន្តការប្រកួតរហូត15ទឹកនេះព្រោះអីទឹកទី1ក៏បានសង្កេតហើយថាការចេញកដាប់ដៃរបស់គេច្បាស់ច្បាស់មិនថាដៃមិនថាកែងគឺថាល្អមែនទេចឹងនេះគឺជាកីឡាករបាទថ្មីមួយរូបតែអស់លោកអ្នកជាពិសេស fan បណ្ដាគុនខ្មែរចាប់អារម្មណ៍លើគាត់បាទ